ទស្សនិកជនជាទីមេត្រីមានសត្វជាច្រើនដែលធម្មជាតិបានផ្ដល់ឲ្យពួកវានៅការធ្វើចលនាបានយ៉ាងលឿនមហិមាពលគឺរហូតទៅដល់រាប់រយគីឡូម៉ែត្រនៅក្នុងមួយម៉ោងក្នុងចំណោមសត្វទាំងនោះមានសត្វខ្លះហោះហើរលើអាកាសសត្វខ្លះហិចហែលក្នុងទឹកនិងសត្វខ្លះទៀតបោរត់នៅលើដីជាដើមថ្ងៃនេះ មានសត្វជាច្រើនដែលធម្មជាតិផ្ដល់ឲ្យពួកវានៅការធ្វើចលនាបានយ៉ាងលឿនមហិមាពលគឺរហូតដល់រាប់រយគីឡូម៉ែត្រក្នុងមួយម៉ោងក្នុងចំណោមសត្វទាំងនោះមានសត្វខ្លះហោះហើរលើអាកាសសត្វខ្លះហិចហែលក្នុងទឹកនិងសត្វខ្លះទៀតបានបោលរត់នៅលើដីជាដើមខាងក្រោមនេះជាបញ្ជីឈ្មោះសត្វទាំង10ប្រភេទដែលមានល្បឿនលឿនបំផុតក្នុងលោកដប់ទុនសាយស្លឹកពណ៌ត្នោតឬទុនសាយព្រៃពណ៌ត្នោត ចឹងក្រោយវែងៗរបស់ទុនសាយស្លឹកពណ៌ត្នោតជួយឲ្យសត្វប្រភេទនេះអាចរត់បានលឿនរហូតដល់77គីឡូម៉ែត្រក្នុងមួយម៉ោងដោយវាមានល្បឿនស្មើនិងសត្វកញ្ជ្រោងពណ៌ក្រហមដែលតែងតែដេញចាប់ពួកវាស៊ីជាអាហារ9គោព្រៃពណ៌ខៀវនៅអាហ្រិក គោព្រៃពណ៌ខៀវនៅអាហ្រិកនេះអាចរត់ក្នុងល្បឿនប្រហែល80គីឡូម៉ែត្រក្នុងមួយម៉ោងដែលនេះស្ទើរតែស្មើនឹងល្បឿនអតិបរមារបស់សត្វតោ ប្រភេទ សត្វ Springbok និង សត្វ Thompson Gazelle ក៏មាន ល្បឿនលឿនប្រហែលនឹងគោព្រៃ Blue Wildebeest នេះដែរ 8 ត្រីម៉ាលីន អាចហែលបានប្រហែល 80 គីឡូម៉ែត្រក្នុងមួយម៉ោង នេះអាចនិយាយបានថាវាបានបំបែកកំណត់ត្រានាមត្រីដែលមាន ល្បឿនលឿនបំផុតរបស់ពិភពលោកប្រហាក់ប្រហែលនឹងត្រីក្តោង 7 ពពែប្រងហ៊ុន ពពែប្រងហ៊ុនជាថនិកសត្វម្យ៉ាងដែលមានល្បឿនលឿនលំដាប់ទី 2 បាននិយាយពីសត្វនៅលើដីគឺមានល្បឿនប្រមាណ 98 គីឡូម៉ែត្រក្នុងមួយម៉ោង 6 ត្រីក្តោងត្រីក្តោងនេះជាប់ឈ្មោះជាត្រីដែលមានល្បឿនលឿនបំផុតនៅពេលហែលនៅក្នុងទឹកគឺដល់ទៅ 110 គីឡូម៉ែត្រក្នុងមួយម៉ោង 5 ខ្លាជីតាជាសត្វប្រមាញ់ជំនាញខាងរត់ដែលត្រូវបានគេកំណត់លើបឿនខ្ពស់បំផុត 113 គីឡូម៉ែត្រក្នុងមួយម៉ោងហើយគ្មានអំបោខ្លាណារត់បានលឿនជាងវានោះទេ 4 បាក់សៃស្ព័របិងកូសជាសត្វស្លាបដែលហើរបានលឿនបំផុតលំដាប់ពិភពលោកក្នុងល្បឿន 142 គីឡូម៉ែត្រក្នុងមួយម៉ោង 3 បាក់សៃចំបាំង Frigate Bird មានល្បឿន 153 គីឡូម៉ែត្រក្នុងមួយម៉ោងដោយសារតែវាមានស្លាបធំពួកវាអាចថត់លើអាកាសបានលើសពីមួយសប្តាហ៍ក្នុងពេលហោះហើរម្ដងម្ដង 2 បាក់សៃ Wise Road Needletail បាក់សៃ Wise Road Needletail គឺជាបាក់សៃដែលមានល្បឿនលឿនបំផុតក្នុងពេលហោះហើរជាមួយនឹងកំណត់ត្រាល្បឿនខ្ពស់បំផុត 171 គីឡូម៉ែត្រក្នុងមួយម៉ោង 1. Stang Peregrine Falcon Stang Peregrine Falcon គឺជាបក្សីដែលមានល្បឿនលឿនបំផុតគឺលឿនជាងសត្វណានាទាំងអស់លើផែនដីនេះនៅពេលដែលវាបោះពួយដើម្បីប្រមាញ់ចំណីគឺមានល្បឿនដល់ទៅ322គីឡូម៉ែត្រក្នុងមួយម៉ោងឯណោះ